ទឿនម្លេះទៀលទៅកុំប្រញាប់ទៅចាំដល់រសៀលត្រៀលត្រេទឿនម្លេះទៀលទៅកុំប្រញាប់ទៅចាំដល់រសៀលត្រៀលត្រេនាំអូនទៅមកវិញយកជ្រៅជូនទៅអូនទៅដល់ផ្ទះបងខ្លាចចាំងចាំងម៉ែច្បាស់គាត់បានជ្រាបហើយម៉ែនេះអូនម៉ែណាបងទឿនម្លេះទៀលទៅកុំប្រញាប់ទៅចាំដល់រសៀលជ្រៀលជ្រេទឿនម្លេះទៀលទៅកុំប្រញាប់ទៅចាំដល់រសៀលជ្រៀលជ្រេតែមិនបានទេមាមែចង់មើលទូកណាំងមកយកយើងដល់លេងបងខ្លួននៅក្មេងនំលេងកុំបីអៀនខ្មាំងបងនាំអូនទៅមកវិញយកជ័យជូនទៅអូនទៅដល់ផ្ទះបងខ្លាចចាំងចាំងម៉ែច្បាំងគាត់បានជ្រាបហើយមែនទេអូនមែនណាបងទឿនម្លេះទៀលទៅកុំប្រញាប់ទៅចាំដល់រសៀលជ្រៀលជ្រេទឿនម្លេះទៀលទៅកុំប្រញាប់ទៅចាំដល់រសៀលជ្រៀលជ្រេតែមិនបានទេមាមែចង់មើលទូកណាំងយកយើងដល់លេងបងខ្លួននៅក្មេងរំលេងកុំបីអៀនខ្មាំងបងនាំអូនទៅមកវិញយកជ្រៅជូនទៅអូនទៅដល់ផ្ទះបងខ្លាចចាំងចាំងម៉ែច្បាស់គាត់បានជ្រាបហើយមែនទេអូនមែនណាបង